Welcome បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនានៅក្នុង channel YouTube របស់ខ្ញុំបាទអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំនឹងធ្វើការលើកបង្ហាញជូនក៏ដូចជាចែករំលែកនៅចំណេះដឹងថ្មីមួយដែលតាក់ទងទៅនឹងការដាក់ពន្លឺទៅលើខោអាវឬក៏ចំណុចដៃខ្មៅអញ្ចឹងនៅក្នុងនេះគឺខ្ញុំចង់បដោតសំខាន់3ចំណុចដែលចំណុចទី1គឺសក់បាទសក់អញ្ចឹងសក់យើងជាទូទៅគឺយើងសក់ភាគច្រើនអាស៊ីយើងគឺយើងពណ៌ខ្មៅភាគច្រើនណាបាទអូខេចំណុចទី2គឺតាក់ទងទៅនឹងអាវហើយចំណុចទី3គឺខោបាទអញ្ចឹងឲ្យតែសក់ឬក៏សម្លៀកបំពាក់ដែលជាឈុតខ្មៅភាគច្រើនគឺវាប្រកបជាងងឹតហើយបាទងឹតដោយសារជនកាលនៅពេលដែលធ្វើការបើកពណ៌អញ្ចឹងខោអាវយើងវាទៅជាប្រើពណ៌អាចបើសិនជាយើងកាត់ផ្សាយខ្លាំងវាអាចទៅជាងងឹតខោអាវបាទអូខេអញ្ចឹងមួយចំណុចទៀតនៅពេលដែលជាងកាមេរ៉ាគាត់ថតមកពីរោងការឬក៏ទីកន្លែងផ្សេងហ្នឹងជនកាលគាត់ប្រើហ្វាអរប់គ្រាន់ទេបាទហ្វាគាត់គឺខ្សោយជនកាលជាងខ្លះគឺនៅពេលដែលគាត់ធ្វើការថតគឺអត់ប្រើហ្វាសោះតែម្ដងអញ្ចឹងដែលជាហេតុធ្វើឲ្យរូបភាពរបស់យើងងឹតបាទអញ្ចឹងបើកាលណារូបភាពយើងងឹតហើយអញ្ចឹងការកែរបស់យើងក៏រៀងពិបាកដែរណាពីព្រោះដោយសារគាត់ប្រើភ្លើងអត់គ្រប់គ្រាន់បាទអញ្ចឹងភ្លើងគឺដើរតួនាទីសំខាន់មែនទែនបាទដែលជួយឲ្យលើកឲ្យសាច់យើងភ្លឺសស្អាតណាដូចខ្ញុំបានតែងទៅលើកជម្រាបជូនអញ្ចឹងហើយកន្លែងថត show កន្លែងថត model ឬក៏កន្លែងដែលគេថតលំដាប់ធំហ្នឹងគឺគេតែងតែមានភ្លើងហ្វាអមជាមួយដើម្បីឲ្យរូបភាពទាំងមូលហ្នឹងមានពន្លឺគ្រប់គ្រាន់បាទបើទោះបីជាចេញហាលថ្ងៃក្តីគឺក្រៅផ្ទះក្តីគឺគាត់តែងតែភ្ជាប់ជាមួយនឹងហ្វាមកគ្រាប់ដែរអមជាមួយណាបាទអូខេអញ្ចឹងខ្ញុំនឹងធ្វើការលើកបង្ហាញជូនបងប្អូនតែម្ដងអំពីរបៀបនៃការធ្វើណាបាទអូខេឥឡូវបងប្អូនចូលមកកាន់ Photoshop ជាមួយនឹងខ្ញុំទាំងអស់គ្នាមកលើបងប្អូនបើកCS3 មកណាបាទបងប្អូនអាចប្រើប្រាស់នៅ version ផ្សេងក៏បានបើសិនជា version ផ្សេងអត់ support ទេឬពិបាកប្រើបងប្អូនប្រើ CS3 ក៏បានដែរណាបាទអូខេអញ្ចឹងយើងបានប៉ុណ្ណឹងហើយខ្ញុំយករូបភាពដែលខ្ញុំមានស្រាប់ដែលខ្ញុំបានរក្សាទុកនៅលើ desktop ហ្នឹងគឺទាញចូលតែម្ដងបាទបងប្អូនឃើញនេះគឺជារូបភាពខ្ញុំណាអញ្ចឹងមិនថារូបភាពបែបមិនទេបើសិនជាសក់បងប្អូនមើលសក់យើងជាធម្មតាសក់នេះខាងលើនេះអញ្ចឹងតែងតែមានភ្លីវាអញ្ចឹងបងប្អូនណាមានភ្លីឬក៏មានស្នាមស្និតដែលយើងសិតទៅគឺឃើញស្នាមអញ្ចឹងណាអញ្ចឹងបងប្អូនមើលដូចនេះដែរអញ្ចឹងខោអាវទៀតសតនៅពេលដែលយើងដាក់រៀងមកល្មមអញ្ចឹងវាបាត់ភ្លីអញ្ចឹងមើលទៅគឺវាដិតបតាខ្មៅមែនតើណាអញ្ចឹងនៅពេលដែលយើងធ្វើការផ្ដិតឯក្រៅគឺរូបយើងគឺគេហៅថាបតាឬក៏ខ្មៅដុំតែម្ដងបាទអញ្ចឹងដែលហេតុធ្វើឲ្យបាត់បង់នូវសោភ័ណភាពមួយនៃរូបភាពបាទជាទូទៅអាវធំឬក៏អាវក្រសេរបស់យើងនឹងនៅពេលដែលយើងធ្វើការថតឬក៏យើងមិនទាន់បានកែសម្រួលជនកាលអាវគេស្អាតតែស្រាប់តែយើងកែទៅបាត់ភ្លីគេអស់លីងបាទនេះគឺជាបញ្ហាមួយដែរណាសូមប្រយ័ត្នប្រុងប្រយ័ត្នមែនទេបងប្អូននៅពេលធ្វើការកែសម្រួលអញ្ចឹងខ្ញុំទាមទារឲ្យបងប្អូននៅពេលដែលកែសម្រួលរូបគេសូមផ្ទៀងឬក៏យើងយករូបភាពដើមផ្ទៀងជាមួយនឹងរូបភាពដែលយើងបានកែហើយណាបាទអូខេអញ្ចឹងនេះគ្រាន់តែជាការឧទាហរណ៍ចំណុចបងប្អូនប្រើប្រាស់ប្រចាំថ្ងៃណាបាទអញ្ចឹងបើសិនជាបងប្អូនជួបប្រទះដោយរូបថតដែលខ្ញុំបានកំពុងនឹងបង្ហាញនឹងចេញខ្មៅបែបហ្នឹងអញ្ចឹងបងប្អូនអាចធ្វើតាមវិធីខ្ញុំបានបាទយើងមានវិធីសាស្ត្រច្រើននៅក្នុងការដំឡើងបាទប៉ុន្តែខ្ញុំសូមបង្ហាញតែកន្លឹះខ្លីមួយនឹងទេគឺយើងប្រើ key ធម្មតាបងប្អូនចុច W មកណាហើយយើងចុចអញ្ចឹងមកនៅលើរូបភាពអញ្ចឹងចំណុចដែលខ្មៅណាអូខេអញ្ចឹងខ្ញុំប្រើប្រាស់ទៅលើអាវមុនបងប្អូនណាខ្ញុំចុចលើអាវដើម្បីជាឧទាហរណ៍ឲ្យបងប្អូនឃើញមុនណាអញ្ចឹងបងប្អូនដាក់ filter វាមក10លេខចុះណាបាទអូខេអញ្ចឹងបានប៉ុណ្ណឹងបងប្អូនធ្វើការចុចshortcut key ណាអូខេឥឡូវបងប្អូនចុច shortcut key ជាមួយនឹងខ្ញុំយើងចុចអក្សរ alt ជាប់ alt បូកជាមួយនឹងអក្សរ i បូកជាមួយនឹងអក្សរ a បូកជាមួយនឹង w ចេញបែបហ្នឹងបងប្អូនឃើញទេជិះបងប្អូនឃើញភាពប្លែករវាងអាវឯងបាទឥឡូវខ្ញុំម្ដងទៀតបងប្អូនចាំសង្កេតមើលអាវទាំងសងខាងតើមានអីប្រែប្រួលណាខ្ញុំចុច alt i a w បងប្អូនឃើញអាវឡើងមកមានឃើញភ្លីទេបងប្អូនណា
một khi áo ấy play ấy preview mờ mà vậy nhé chắc áo bao dương cứ cái hao tha vì ti là tụm rung đa mà dương vinh viêm mình ban mà nói biệt rồi đấy còn tay với chui dương ban tràn được non ca phơi ấy tay áo cái đôi chiếc tay sọ rồi có sọ dương từ muốn nứng miên cái tha sập hiệp lư lằng vinh bà ok chẳng ban nứng bông phun anh thay ca rồi lại nè amount nứng máu bà sân chỉ láng về đèn chỉ ba chân bị mồn bông ôn từ lệ mỗi về đèn màu vinh chẳng nè chẳng vì slide lư bông phun gì nè rồi còn anh cho ok lấy thôi không vô học sập cho này ok on preview mà khinh hi rụp dương ở xã trường môn đấy cái hao tha miền pli miền ba bọt tầm rong chân chi riêng ảo mà miền co miền ấy chẳng bà chứ miền cái hao tha miền pnot rồi còn miền pli bàn pizza dương như sắm anh cứ pli đấy bàn chẳng ban nâng bọc on cái thao ok hay cứ dương chơi bật tầng ok mà cứ chơi cá sạch đấy bà nít smart ở tờ lơ tay ảo tay khao bớt sân chỉ không có dương thua đi cái đài nè bà khao bàn ok chứng ở lớp trong bữa họ là lơ sọ ông ôn chuyện lơ sọ chẳng máu đấy dương chuyện chẳng máu bà chứng ông ôn đã phiệt thào vì chấm nôn 25 lấy máu hay ông ôn chuyện ta đá máu áo IAW máu nó khơi nhiều lơ sọ dương ở riêng ở cái hào thà khơi thà chấm nôn việc lư chấm nôn chẳng á là một ôn preview mơ máu khơi nhé bà chứng ở với trên tầm rong sọ dương khởi mà sân chi rộp môi để màu ngật chẳng việc ban bệ đó dương cho ai được cu lên nâng chẳng việc ở cái hạt đất khăng một tên việc ta chia bắt tạng ngật sừng ngật sồn nằm đó nè bà ok là ông bọn preview mà khởi nhé ông bọn anh phơi ca sẽ time thôi là tam dễ sẽ đài bà ok bông cái thảo ok ấy chuyên ok mất cứ chia ca sành bà bạn cứ chia với thi xa cả đôi chi tinh định muôn này cả thua ở rụp hiệp để ngngật ai plug ban để ru cái mình xin tiền sọt đấy cứ được mình sẽ điện tiền sọt đấy vào tay việc bàn phê này cả bán nó cứ vì cho ăn chiềng bàn ok chẳng với thi san này cả để bằng ôn cài ru cái chốt nhưng ai ban đầu thi san đặc trưng bằng hai thì bàn ok chẳng sừng khăm tập bằng ôn đừng ở cái toán về đặc trưng bàn bằng hai tăng pi chấm nói chập đam rồi đôi chấm bên chọc này bàn ok chẳng chấm xôm phơi ca bên chọc video nâng phần nắng hay bông bồn complete tam đan cái đôi chia từ sàn nào video bảo trong bàn tham thôi thay từ trong phơi ca upload chun cái đôi chia chạy rầm lên để chúng ta đăng lò từ căn bông bồn đừng ở cái bạn ok chẳng dừng chụp cái nào video thôi bàn tỏ tiền bà số mà con xôm chụp lìa bà